ับโลกาดมอกมันเสียงจุนแรงหายเปลี่ยนจุนท้ายหายยกมาเมื่อวานหลับรวงมันแจ้งโชคชีวิตจมพบแต่เรื่องตกអ្នកចាស់វាសនានៃមនុស្សកាយសហវអត់មិនដៃមេតាគ្រប់នៃព្រមរួមរីករាយនឹងនេះថ្ងៃនេះអូនលាចាងលោកនេះហើយអណាគជឿខ្លោចអរាអូនអើយវាសនាយើងកាត់ពោះស្រាយពេលនេះអូនឡាប់ចោលមកទៅហើយមានសង្ឃឹមឡើយបានជួបមុខគ្នាអ្នកខាត់បូនបានសោយសុខថ្ងៃនេះទៅមកមកនៅក្រុមព្រៀងកម្មកាយចង់រៃតាមកដល់ទីហើយរងមីតនីដាThank you.
ព្រះសាសនា
ិត្តស្អាតបរិសុទ្ធដូចនាងតាំងសើបិទភ្នែកហើយប្រមើដូចមកព្រះតាបតាព្រីអែទាំងចិត្តបរិសុទ្ធស្មើណាបិទភ្នែកហើយកាលណាឃើញគូជីវិតមន្ទុងក្នុងលោកស្លាប់ហើយតែរស់មានតែជាជួងនឹងស្ដាប់ទៅមានស្លាប់ទៅហើយនៅឡើយអាណិតហើយគូជីវិតណាអបរិទ្ធគ្រប់ព្រីនុងទាំងហើយមកក៏តាហើយគ្រប់គ្នាបាច់ដាវទៅគ្រប់គ្នាពីគ្នាទឹកណែហើយព័រនីទៀតតែគូពីយិនគូចិនសោកស្ដាយខ្លាចជាសម្រាប់ហើយយំមកហើយប្រាបានវិញមានប្រកាន់ប្រាប់ថាមានអ្វីមិនបានចិត្តល្អធម៌មានប្រៀបបាននឹងព្រះនេះThank you.
คมชอบรู้รู้ว่ามันโลรมพร้อมจะดูเยี่ยสนาเอาบันดาพนาชีวิตนาจงกรายโอนคงบันดาอาเยียนจัดแปรชาช่วยอานักต่อชีวิตนากองปรีกองปรีช่วยบอกทอกนาพุ่งนี้รวมรวมจิตนี้ลูกรีอังวะทางThank you.
ំបាញ់បាននឹងហាវាស្លាំងចាំងវាស្លែងបាស្ដោះវាទ្រូងអាញ់ប្រាំងអើយជួយគិតផងខ្ញុំមួយជីវិតជាប់ទុកអក្រិតងឹតឆាញ
រសាយមានចិត្តណែក្នុងអរាព្រោះតែឲ្យរងាររងាតាមមេទីដល់ពេលសូរ្យអស្ដងគួនរលត់មករះមេទៅតាតែម្នាក់ឯងតាមផ្លូវតាមផ្លូវមានតែពន្លឺប្រចាំត្រីជាគ្នាកំដរប្រចាំត្រីជាគ្នាកំដរចាំណាគំគំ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 ចាំណាសង្គមព្រួយនឹងរੂខ្ញុំការក្រពុំគំរੂរយជីវិតមនុស្សមិនទៀងឡើយណារាល់ថ្ងៃពីរសាយមានចែកណាយក្នុងអរារសតាអាយរៃរងងាររងងារតាមមេទីដល់ពេលសូរ្យអស្ដងគួតរលត់មកព្រះស្មីទៅតាតែម្នាក់ឯងតាមផ្លូវតាមផ្លូវមានតែពន្លឺប្រចាំត្រីជាគ្នាកំដរព្រះចន្ទ្រាជាគ្នាកំដរចន្ទកាពុំពុំចន្ទកាពុំពុំចន្ទកាពុំពុំចន្ទកាសង្គមព្រួយនឹងរੂខ្ញុំការក្រពុំគំរੂរយជីវិតមនុស្សបំពេញឡា